ជម្រាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដាននៅវីដេអូមួយនេះនៅក្នុងថ្ងៃនេះខ្ញុំឆ្លើយនៅសំណួររបស់ Love Education ដែលគាត់សួរថាតើធ្វើយ៉ាងណាដើម្បីឲ្យយើងអាចភ្ញាក់ពីដេកឲ្យបានព្រឹកព្រលឹមខ្ញុំតែងតែប្រាប់ខ្លួនឯងថាស្អែកងើបឲ្យបានដល់ស្អែកមួយហើយចាំស្អែកមួយទៀតរហូតខ្លាញ់ទៅជាទម្លាប់អាក្រក់ខ្ញុំពិតជាចង់បំបត្តិវាចោលណាស់បញ្ហាយើងមិនអាចក្រោកពីព្រលឹមបានដោយយើងខ្វះកត្តាជំរុញចិត្តដែលធ្វើឲ្យយើងត្រូវតែងើបពីព្រឹកជាធម្មតាដែលយើងតែងតែចាំស្អែកហើយស្អែកទៀតស្អែកហើយស្អែកទៀតដោយសារតែយើងធ្លាប់ដេកពីព្រឹកហ្នឹងគឺពិបាកក្នុងការងើបមែនទែនបំរុងថាថ្ងៃហ្នឹងត្រូវតែងើបពីព្រឹកប៉ុន្តែអារម្មណ៍ពេលល្ងាចដែលយើងថាថ្ងៃហ្នឹងត្រូវងើបពីព្រឹកឲ្យបាននិងអារម្មណ៍ពេលព្រឹកដែលជាពេលវេលាយើងត្រូវងើបនោះអារម្មណ៍ហ្នឹងគឺខុសគ្នាដាច់ខុសគ្នាដាច់ស្រឡះអារម្មណ៍ពេលល្ងាចគឺចង់ខ្លាំងមែនទែនដល់អារម្មណ៍ពេលព្រឹកពេលដែលយើងត្រូវងើបអារម្មណ៍ហ្នឹងគឺពិបាកក្នុងការធ្វើវាហើយវាក៏คล้ายទៅជាទម្លាប់ធម្មតាតែយើងធ្វើសកម្មភាពណាមួយឲ្យបានច្រើនដង repetition យូរយូរទៅវានឹងคล้ายទៅជាទម្លាប់ហើយទម្លាប់នោះនៅពេលដែលយើងធ្វើវាឲ្យកើតទៅជាទម្លាប់អាក្រក់ទម្លាប់អាក្រក់វានឹងបំផ្លាញយើងប៉ុន្តែបើយើងព្យាយាមធ្វើនៅទម្លាប់ល្អឲ្យវាបានកើតឡើងទម្លាប់ល្អវានឹងជួយយើងឲ្យកាន់តែរីកចម្រើនអញ្ចឹងដល់ឆ្លើយទៅលើសំណួរមួយនេះវិធីសាស្ត្រទី1ដែលយើងងាយក្នុងការធ្វើឲ្យបានលឿនបំផុតនោះគឺយើងត្រូវតែរកការងារធ្វើពេលព្រឹកពេលព្រឹកព្រលឹមបើយើងគ្មានការងារធ្វើយើងនៅតែមិនអាចបង្កើតទម្លាប់ងើបពីព្រឹកបានអញ្ចឹងទាល់តែយើងរកការងារធ្វើដូចចាក់ស្រែងខ្ញុំពីមុនចូលចិត្តដេកពីព្រឹកទាល់តែម៉ោង9អីទើបងើបដែលមូលហេតុគឺរៀនពេលថ្ងៃចូលរៀនពេលថ្ងៃអញ្ចឹងពេលព្រឹកអត់មានការងារអីធ្វើវាធ្វើឲ្យយើងគិតថាពេលព្រឹកអត់មានអីធ្វើដដែលមិនដឹងងើបធ្វើអីការងារវាចេះតែមានហើយប៉ុន្តែវាមិនចាំបាច់ការងារនោះទៅបីជាយើងធ្វើម៉ោងប្រមាណក៏បានដែរដែលយើងគិតអញ្ចឹងអញ្ចឹងហើយទើបធ្វើឲ្យយើងចេះតែពន្យាពេលដេកយូរទៅយូរទៅប៉ុន្តែនៅពេលដែលខ្ញុំត្រូវមានការងារធ្វើពេលព្រឹកម៉ោង7គឺត្រូវតែធ្វើដូច្នេះចង់ឬមិនចង់យើងត្រូវងើបឲ្យបានមុនម៉ោង7អាចថាម៉ោង6យ៉ាងហោចណាស់ក៏ត្រូវម៉ោង6កន្លះដែរព្រោះថាបើយើងមិនងើបគឺមិនបានទេហើយនៅពេលដែលអារម្មណ៍របស់យើងដឹងច្បាស់ខ្លួនឯងថាស្អែកត្រូវមានការងារធ្វើពីព្រឹកត្រូវតែងើបដូច្នេះហើយអារម្មណ៍របស់យើងយើងដាក់នាឡិការោក៏ប៉ិតមែនប៉ុន្តែអារម្មណ៍របស់យើងពេលខ្លះងើបមុននាឡិការោទៀតភ្ញាក់មុននាឡិការោទៀតដោយសារតែអារម្មណ៍របស់យើងគេហៅថាអនុសម្បជញ្ញៈរបស់យើងវាតាមប្រាប់យើងរហូតព្រោះតែអារម្មណ៍របស់យើងគិតថាស្អែកត្រូវមានការងារធ្វើស្អែកត្រូវងើបពីព្រឹកអញ្ចឹងវិធីសាស្ត្រងាយងាយស្រួលស្រួលត្រូវតែរកការងារមួយណាដែលយើងធ្វើហើយចាំបាច់ត្រូវតែងើបហើយការងារនោះគឺមិនមែនតែមួយថ្ងៃទេគឺជាការងារដែលធ្វើទៅជាអចិន្ត្រៃយ៍ពីដំបូងគឺវាពិបាកដូចខ្ញុំបានប្រាប់ហើយថាធ្វើអីក៏ដោយក៏មានលើកដំបូងដែរហើយលើកដំបូងវាមិនដែលល្អឥតខ្ចោះទេវាតែងតែលំបាកវាតែងតែមានកំហុសប៉ុន្តែយូរយូរទៅវានឹងស្មយូរយូរទៅយើងនឹងអាចងើបពីព្រឹកបានយើងមើលបើសិនជាយើងមានដំណើរកំសាន្តណាមួយទៀមទីឲ្យយើងងើបពីព្រឹកតាំងពីម៉ោង4ជួនកាលយើងអាចថាងើបតាំងពីម៉ោង3ឬក៏3កន្លះឯណោះ
អារម្មណ៍របស់យើងពេលហ្នឹងដេកអត់លក់ទេដល់យើងចង់ទៅខ្លាំងពេកអារម្មណ៍ចង់វាធ្វើឲ្យយើងដេកលែងរួចយ៉ាងណាមិញនៅពេលដែលយើងមានការងារធ្វើដែលយើងត្រូវតែងើបបើយើងមិនងើបគឺមិនបានអារម្មណ៍របស់យើងប្រាប់អញ្ចឹងហើយអនុសម្បជញ្ញៈវាចាំអញ្ចឹងហើយវាធ្វើឲ្យយើងងើបតលតែបាននៅពេលដែលយើងងើបបាន 4-5 ថ្ងៃបានមួយអាទិត្យវាក៏ទៅជារឿងងាយក្នុងការងើបមិនលំបាកអីទៀតទេដូចអ្នកធ្លាប់ដេកថ្ងៃដែរនៅពេលដែលអ្នកធ្លាប់ដេកថ្ងៃបាយហើយគឺដឹងតែរើកទេរើខ្នើយបាយហើយគឺដឹងតែទន់ភ្នែកដឹងតែងងុយតលតែបាន10 20នាទីអីទៅបានរៀងស្រួលខ្លួនឡើងវិញអាទម្លាប់មួយហ្នឹងនៅពេលដែលយើងមានការងារធ្វើពេលថ្ងៃយើងក៏កំចាត់វាចោលបានដូចគ្នាហើយអារឿងទាំងអស់ហ្នឹងគឺវាទៅជាទម្លាប់វាទៅជាផ្នត់ឧទាហរណ៍ទៅយើងបត់กระดาษបើសិនណាជាกระดาษនោះវាគ្មានផ្នត់ទេយើងស្រាប់បើចាប់กระดาษហ្នឹងយកមកបត់ភ្លាមกระดาษហ្នឹងគឺវាបត់តាមយើងប៉ុន្តែវាបត់អត់ស្អាតហើយក៏វាមិនដឹងថាបត់នៅកន្លែងណាមួយច្បាស់លាស់យើងបត់ម្ដងវាបត់នៅកន្លែងនេះម្ដងកន្លែងដែលវាត្រូវបត់វានៅកន្លែងនោះប៉ុន្តែមើលយើងចាប់กระดาษហ្នឹងមួយមកយើងយកបន្ទាត់យកមកគូវាឲ្យស្អាតហើយយើងច្បើតกระดาษហ្នឹងញុំបត់វាឲ្យទៅជាផ្នត់ទាញវាមកវានឹងខ្លាយទៅជាផ្នត់មួយហើយថ្ងៃក្រោយឡើងយើងគ្រាន់ចាប់ចុងกระดาษហ្នឹងយកមកបត់ភ្លាមអាផ្នត់វាមានហើយស្រាប់វាដឹងតែបត់កន្លែងហ្នឹងតែម្ដងមិនមែនដូចលើកមុនមិនដឹងថាបត់កន្លែងណាមិនដឹងថាបត់កន្លែងណាតាមតែវាចង់បត់ឬក៏បត់ទៅវាអត់ស្អាតប៉ុន្តែនៅពេលដែលกระดาษនោះវាមានផ្នត់រួចហើយយើងទាញវាយកមកដាក់ផ្អឹបគ្នាវាក៏រត់ចូលគ្នាបានដល់ងាយប៉ុន្តែអាការដែលយើងបត់ដំបងអាការដែលយើងច្បើតกระดาษដំបងអាពេលហ្នឹងហើយគឺជាពេលពិបាករបស់យើងដូចជាអ្វីដែលយើងត្រូវកសាងទម្លាប់អាដំបងយើងខំព្យាយាមច្បើតទម្លាប់របស់យើងឲ្យទៅតាមអ្វីដែលយើងចង់ហ្នឹងហើយអាហ្នឹងគឺជារឿងលំបាកអញ្ចឹងសរុបមកវិញវិធីសាស្ត្រគន្លឹះទី1 Love Education ត្រូវតែរកការងារណាមួយធ្វើការងារនោះខានតែបានគឺត្រូវតែងើបអញ្ចឹងវានឹងអាហ្នឹងគេហៅថាស្ថានភាពបង្ខំយើងត្រូវតែងើបងើបពីមួយអាទិត្យឡើងទៅគឺលែងអីហើយហើយមួយវិញទៀតវិធីសាស្ត្រទី2នោះគឺជាវិធីសាស្ត្រដែលពិបាកក្នុងការតាំងស្មារតីដែរគឺរកហេតុផលជំរុញចិត្តហេតុផលជំរុញចិត្តមានច្រើនដែលយើងចង់បានអីដែលយើងចង់បង្កើតទម្លាប់អីអាហ្នឹងវាសុទ្ធតែជាហេតុផលជំរុញចិត្តដែលធ្វើឲ្យយើងងើបទៅធ្វើការងារបើទោះបីជាយើងគ្មានការងារណាមួយដែលគេតម្រូវឲ្យធ្វើម៉ោងប្រមាណទេប៉ុន្តែការងារនោះគឺជាការងារធ្វើដើម្បីខ្លួនឯងយើងធ្វើឲ្យខ្លួនឯងហើយយើងចង់បានផលល្អដូច្នេះវាត្រូវតែប្រើពេលវេលាវែងប្រើពេលវេលាយូរអញ្ចឹងវាតរងើពីព្រឹកហើយការងារនោះគ្មានអ្នកណាមកកំណត់ម៉ោងឲ្យយើងទេប៉ុន្តែយើងអាចងើបពីដេកពីព្រឹកដើម្បីធ្វើវាបានដែរដោយសារតែចិត្តរបស់យើងវាពុះគិនជ្រោខ្លាំងដោយសារតែហេតុផលនោះវាជំរុញឲ្យយើងដេកអត់លក់យើងចង់ខ្លាំងមែនតើដោយការដែលយើងចង់ទៅដើរលេងហើយយើងធ្លាប់តែដេកម៉ោង9អីម៉ោង10អីបានងើបប៉ុន្តែពេលខ្លះភ្ញាក់តាំងពីម៉ោង3ម៉ោង3កន្លះអាហ្នឹងដោយសារតែហេតុផលនោះវាជំរុញចិត្តរបស់យើងធ្វើឲ្យយើងដេកអត់លក់ទេប៉ុន្តែហេតុផលមួយនេះគឺបើយើងយកទៅប្រើជាមួយនឹងមនុស្សទូទៅវាងាយនឹងបរាជ័យវាងាយនឹងធ្លាក់ចុះវាងាយនឹងធ្វើអត់បានដោយសារអីតាល់តែមនុស្សនោះជាអ្នកដែលមានការតាំងចិត្តខ្ពស់ខ្លាំងមែនទែនតាល់តែមនុស្សនោះគឺមាននូវការអធិដ្ឋានខ្លាំងមែនទែនចំពោះព្រះសម្មាសម្ពុទ្ធការដែលគេតាំងចិត្តបែបនេះហៅថាអធិដ្ឋានបារមីព្រះ
កាលដែលមិនទាន់បានត្រាស់ពីជាតិមុនមុនគឺថាតាំងចិត្តធ្វើអីហើយគឺអាការតាំងចិត្តហ្នឹងតាំងចិត្តខ្លាំងមែនតើអានឹងហៅឈ្មោះថាអតិថានបារមីគឺជាការតាំងចិត្តមាំក្នុងខ្លួនរបស់យើងថាយើងត្រូវតែធ្វើវាឲ្យបានទោះបីជាងងុយដេកយ៉ាងណិចយ៉ាងម៉េចយ៉ាងណាក៏ដោយអត់បានដេកមួយថ្ងៃពីរថ្ងៃក៏នៅតែងើបធ្វើវាបានដែរដោយសារតែអាការតាំងចិត្តខ្ពស់អញ្ចឹងសម្រាប់អ្នកដែលមិនសូវជាមានការតាំងចិត្តខ្ពស់ប៉ុន្តែចង់បង្កើតទម្លាប់ល្អត្រូវតែរកការងារធ្វើពីព្រឹកដែលមានអ្នកកំណត់ម៉ោងឲ្យយើងបើយើងមិនងើបពីព្រឹកទៅធ្វើការងារឲ្យទាន់ពេលទេគេនឹងបញ្ឈប់យើងអាហ្នឹងជាវិធីសាស្ត្រសម្រាប់មនុស្សទូទៅដែលងាយក្នុងការយកទៅប្រើប្រាស់ឲ្យងើបពីព្រឹកបានហើយមួយទៀតអ្នកដែលគេមានការតាំងចិត្តខ្ពស់គេអាចប្រើវិធីសាស្ត្រនៃការរកហេតុផលណាមួយមកជំរុញចិត្តខ្លួនគេឲ្យដេកលែងលក់មិនមែនថាដេកលែងលក់ហ្នឹងគឺពេលយប់ក៏ដេកឲ្យលក់ដែរទេគឺពេលព្រឹកឡើងដល់តែភ្ញាក់ព្រោះខ្លួនឯងពិតជាចង់ធ្វើនៅអ្វីដែលខ្លួនឯងបានកំណត់ទុកខ្លាំងមែនទែនអញ្ចឹងអាទំហំនៃការចង់និងទំហំនៃអារម្មណ៍ពេលព្រឹកដែលយើងដេកដែលយើងជាប់ជាមួយនឹងកន្ទែលជាប់ជាមួយនឹងខ្នើយហ្នឹងបើយើងថ្លឹងមើលទៅគឺអាទំហំនៃការចង់វាធ្ងន់ជាងអញ្ចឹងវាក៏ផ្អៀងទៅរកអាការដែលយើងចង់យើងក៏ងើបទៅបានអាហ្នឹងហេតុផលសម្រាប់មនុស្សដែលមានការតាំងចិត្តខ្ពស់ហើយមនុស្សប្រភេទនោះគឺជាមនុស្សដែលនឹងជោគជ័យនាថ្ងៃអនាគតបើទោះបីជាខ្លួនឯងនាពេលបច្ចុប្បន្ននេះស្ថិតនៅក្នុងស្ថានភាពអីក៏ដោយអញ្ចឹងដោយខ្លីប៉ុណ្ណេះចុះសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងហើយបើមានសំណួរអីទៀតបងប្អូនដែលបានចូលស្ដាប់អាចខមមិននៅខាងក្រោមដើម្បីខ្ញុំបានយកសំណួរនោះយកមកបកស្រាយនៅវីដេអូក្រោយៗទៀតវីដេអូខ្លះក៏អសំណួរខ្លះក៏ខ្ញុំមិនអាចឬក៏មានលទ្ធភាពក្នុងការដោះស្រាយបានដែរចំណេះដឹងមានកម្រិតសូមអរគុណនិងសូមជម្រាបលា